បើគ្រាន់តែអត់ស្បែកជើងពាក់ធាក់គ្នាដល់បាក់ជើងតើលោកគ្រូគិតយ៉ាងម៉េចបើគ្នាក្រពិតមែនលោកគ្រូសាហាវណាស់សូមរដ្ឋបាលស្រុកបាកែនខេត្តពោធិ៍សាត់ជួយក្មួយផងនេះបើតាមការរៀបរាប់របស់ក្មួយដែលមានគណនីឈ្មោះថាកាត្រិតគ្រូទាត់មួយទំហឹងពីក្រោយធ្វើឲ្យក្មួយខ្ញុំបាក់ជើងក៏ជាខ្ទុះត្រូវចូលពេទ្យវះកាត់សង្គ្រោះបន្ទាន់ប្រឈមនឹងការកាត់ជើងចោលដេកពេទ្យព្យាបាលនៅពេទ្យប្រហែល1ខែជាងចំណាយលុយខ្លួនឯងអស់រាប់ពាន់លានរៀលចុងក្រោយលោកគ្រូបានត្រឹមទទួលស្គាល់ថាខុសតែថ្លៃចំណាយ1រៀលក៏មិនជួយចេញដែរក្មួយខ្ញុំកំព្រាឪពុកតាំងពីអាយុ5ឆ្នាំឪពុកស្លាប់ចោលចំណែកឯបងស្រីខ្ញុំមានកូនតែម្នាក់នឹងទេក្មួយខ្ញុំមានអាយុ8 9ឆ្នាំហើយដែលរ៉ាប់រងមើលថែកូនតែម្នាក់ឯងឥឡូវមកជប់រឿងអយុត្តិធម៌បែបនេះទៀតសូមជួយ share ជួយផ្សព្វផ្សាយរកយុត្តិធម៌ឲ្យពួកគាត់ផងមូលហេតុដែលបណ្ដាលឲ្យលោកគ្រូទាត់គឺអត់មានស្បែកជើងបាត់តាពាក់ទៅរៀនដោយសារតែម្ដាយនៅឆ្ងាយមិនទាន់មានពេលផ្ញើលុយឲ្យទៅទិញពាក់ក៏ដាក់ពីដីឲ្យគ្នាឈរនៅក្រៅថ្នាក់ឈរយូរចុកជើងក៏លួចអង្គុយចុះទៅលើបង់តុអង្គុយលេងនៅក្រៅថ្នាក់គ្រូមកដល់ឃើញក៏មិននិយាយអ្វីក៏ទាត់មួយជើងរបស់គាត់ពេញមួយទំហឹងមនុស្សប្រុសហ្មងគ្នាសឹងតែប្រកាច់ភ្លាមគ្នាទើបតែអាយុ13ឆ្នាំតែប៉ុណ្ណោះក្មួយប្រុសដែលទទួលរងការទាត់ពីលោកគ្រូគឺមានឈ្មោះលីសុវណ្ណរាជដែលរៀននៅវិទ្យាល័យព្រះមលូនៅឯស្រុកបាកានខេត្តពោធិ៍សាត់ហើយពេលនេះដែរគឺក្មួយក៏បានចេញពីមន្ទីរពេទ្យហើយសម្រាប់ជើងរបស់ក្មួយក៏មិនមានការកាត់អ្វីដែរគឺលោកគ្រូពេទ្យអាចព្យាបាលជើងជា